អ្នកទាំងអស់គ្នាមានតែចាប់អារម្មណ៍ថា skin aspirant ទាំងអស់គឺមានចំនួន8ឯងប៉ុន្តែមាន skin មួយហ្នឹងគឺខុសគេអត់ស្តៀងនឹង aspirant ផ្សេងទេហើយ skin aspirant ទាំង7ទៀតគឺជា hero ដែលសង្គ្រោះពិភពលោកប៉ុន្តែ skin aspirant មួយហ្នឹងគឺមិនមែនជា hero ទេតែជា villain ដែលជាបិសាចទៅវិញហើយ skin ហ្នឹងផងដែរគឺជា skin របស់វេសនា aspirant ដែលទៅនឹងចេញហ្នឹងគ្នាយើងឥឡូវគ្នាយើងស្ដាប់ខ្ញុំនិយាយសិនវេសនាមិនមែនអាក្រក់ដូចខ្ញុំនិយាយអីពីមុនហ្នឹងទេដូចជាគ្នាយើងបានដឹងអញ្ចឹងថា skin aspirant ទាំង7ទៀតតែពេលដែលយកមកដាក់ចិត្តគ្នាទៅមើលទៅគឺដូចគ្នាហ្មងស្តៀងគ្នាប៉ុន្តែវេសនាមួយដាក់ទៅគឺឃើញវ៉ាដាច់គេហ្មងហើយមូលហេតុនោះគឺដោយសារតែវេសនាប្រើធម្មពលនៃភាពងងឹតគឺ dark onion ឲ្យចំណែក aspirant ផ្សេងវិញប្រើធម្មពលពន្លឺអញ្ចឹងហើយបាន skin ហ្នឹងគឺអត់ដូចគេទេហើយបើគ្នាយើងណាដែលថាបានមើលវីដេអូ trailer របស់ skin ហ្នឹងក៏ជាបានឃើញឯនៅពេលដែលចេញមក Goniver ជាមួយនឹងវេសនាគឺវាយគ្នាយកតែម្ដងអត់ទាន់បានដឹងសកាអីសោះវាយគ្នាយកមកហើយខ្ញុំនឹងសង្ខេបមូលហេតុដែលពី hero ហ្នឹងវាយគ្នានៅក្នុង trailer ហ្នឹងគឺសាច់រឿងគឺល្អមើលជក់ចិត្តហ្មងខ្ញុំចង់ឲ្យតាម Mobile Legends ធ្វើជាសាច់រឿងវែងបែប1ម៉ោងជាងអីទៅដោយសារតែសាច់រឿងហ្នឹងអាកន្លែងផ្លោតផ្វេសវាធ្វើឲ្យយើងភ្ញាក់ផ្អើលគ្នាយើងគឺខ្ញុំឡើងមិនចង់ឡើងដូចរឿង Hollywood ហើយឥឡូវកាត់ខ្លីៗចូលសាច់រឿងយើងតែម្ដងគ្នាយើងដោយដំបូងហ្នឹងពួក Under បិសាចដែលវេសនា normal ហ្នឹងគឺចាប់វេសនាយកទៅហើយទៅបង្ហាញទៅថ្ងៃអនាគតថា Goniver នឹងស្លាយដោយសារតែវេសនាស្រឡាញ់ Goniver ខ្លាំងមែនតើនិយាយទៅមិនស្រឡាញ់ស្នេហាទេគឺជាមិត្តភក្តិបែបបងប្អូននេះគឺស្រឡាញ់គ្នាខ្លាំងដល់ពេលអញ្ចឹងទៅធ្វើឲ្យវេសនាហ្នឹងព្រមចោះចូលជាមួយនឹងពួក Under ហ្នឹងដើម្បីការពារ Goniver កុំឲ្យ Goniver ស្លាប់នៅថ្ងៃខាងមុខពេលអញ្ចឹងហើយបានវេសនាហ្នឹងព្រមនាំពួក Under ហ្នឹងមកពិភពលោកដើម្បីបំផ្លាញពិភពលោកលក្ខណៈថាខ្ទេចអីខេទៅកុំឲ្យតែស្លាប់កវីនវីនិយាយពីថាស្មោះស្ម័គ្រខ្លាំងមែនតើហ្មងបើថាប្រុសនិងស្រីវិញជាងប្តីប្រពន្ធទៀតនេះដូចជា voice line របស់ skin aspirant វេសនាហ្នឹងក៏បាននិយាយថា To betray you, to protect you ហើយពាក្យហ្នឹងបើយើងបកប្រែមកជាភាសាខ្មែរយើងគឺក្បត់អ្នកដើម្បីការពារអ្នកនិយាយទៅគឺធ្វើអីគ្រប់យ៉ាងដើម្បី Goniver ហើយ Goniver ក៏ដូចគ្នាធ្វើអីគ្រប់យ៉ាងដើម្បីតែវេសនាហើយអ្នកទាំងអស់គ្នាមានដឹងរឿងដែលថាភ្ញាក់ផ្អើលនឹងអត់គឺភ្ញាក់ផ្អើលខ្លាំងមែនតើហ្មងដល់ពេលដែលមើល trailer ហ្នឹងហើយបានដឹងថា Oh my god Mobile Legends ធ្វើសាច់រឿងល្អខ្លាំងហើយដូចដែលខ្ញុំបាននិយាយនៅដើមវីដេអូមិនអញ្ចឹងគឺថានៅថ្ងៃខាងមុខហ្នឹង Goniver នឹងស្លាប់ប៉ុន្តែរឿងដែលថាភ្ញាក់ផ្អើលនោះគឺ Goniver ស្លាប់ពិតមែនប៉ុន្តែមិនមែនជារូបរាងដើមរបស់ Goniver ទេគឺជា skill ទី2របស់ Goniver ដូចជាគ្នាយើងបានដឹងអញ្ចឹងថា Goniver ពេលដែលប្រើ skill ទី2ទៅគឺនៅសល់ cloud មួយអារូបរាងវាហ្នឹងគឺគេអាចវាយរូបរាងហ្នឹងបានដែរហើយតាមពិតទៅគឺអារូបរាងខ្លាំងៗហ្នឹងទេដែលជាអ្នកស្លាប់មិនមែនជារូបរាងដើមរបស់ Goniver ទេអញ្ចឹងគឺបានន័យថាវេសនាចាញ់បោកពួក Ender ហ្នឹងហើយទៅសាច់រឿងហ្នឹងគឺល្អសម្បីតែពួក aspirant ផ្សេងទៀត Fanny Layla ឬក៏ Ruby Angela អីក៏មកជួយនៅក្នុងរឿងហ្នឹងដែរអញ្ចឹងហើយខ្ញុំគិតថាថ្ងៃខាងមុខ Mobile Legends ប្រកាសជាចេញ skin aspirant ដែលជាបិសាចមកតទៀតតែតែបានលើដំណឹងថា Mobile Legends នឹងធ្វើការចេញនៅ skin aspirant របស់ Obsidian ជាមួយនឹង Selena ដែលសារតែពី hero ហ្នឹងក៏ជាបិសាចដែរអញ្ចឹងពីរនាក់ហ្នឹងចេញមកប្រកាសជាបិសាចហើយពេលអញ្ចឹងទៅគឺសាច់រឿងរបស់ skin aspirant ហ្នឹងប្រកាសជាកាន់តែល្អមើលដោយសារតែមានពួក hero វាយគ្នាជាមួយនឹងពួកបិសាចដល់ពេលអញ្ចឹងគឺវាល្អមើលខ្លាំងហ្មងហើយខ្ញុំក៏នឹងចាំមើលដូចគ្នាថាតើសាច់រឿងរបស់ពពួក skin aspirant ហ្នឹងវាទៅជាយ៉ាងណាទៀត